នារីសំណាងកុងចាន់ស្រីមុំរៀបការបានស្វាមីល្អតែងឈរពីក្រោយភាពជោគជ័យរបស់ប្រពន្ធគ្រប់រឿងផ្លេចផ្លេចត្រជាក់រយៈពេល7ឆ្នាំហើយដែលតារាសម្ដែងស្រីរៀងតូចច្រឡឹងកុងចាន់ស្រីមុំនិងលោកកឹមសិហាកាន់ដៃគ្នារៀបការតាមប្រពៃណីដោយការនោះគេចាំបានថាពិធីមង្គលការរបស់អ្នកសិល្បៈមួយគូនេះ ប្រារព្ធឡើងយ៉ាងធំខ្លាំងណាស់ព្រមទាំងមានការរៀបចំតុបតែងផ្កាភ្ញីចាំងប្រណិតចំណែកឯភ្ញៀវកិត្តិយសចូលរួមសិតតែជាកម្ពូលតារាប្រុសស្រីល្បីៗនិងអ្នកមានមុខមាត់ក្នុងសង្គមរួមរស់ជាប្រិយប្រពន្ធក្នុងចំណងអាពាហ៍ពិពាហ៍7ឆ្នាំមកនេះកុងចាន់ស្រីមុំនិងលោកគឹមសិហាចាក់កត់ទទួលបានចំណងដៃកូនស្រីដែលឆ្លាតម្នាក់ដែលកន្លងមក មហាជនតែងតែមើលឃើញពីសុភមង្គលយ៉ាងពេញបរិបូរណ៍របស់គ្រួសារតូចពួកគេជាមួយនឹងការរស់នៅជាជីវិតយ៉ាងហាសូជីសុតដែលរថយន្តទំនើបជាពិសេសប្រើប្រាស់របស់របរម៉ាក់ល្បីក៏ពេញផ្ទះយ៉ាងណាមិញទន្ទឹមនឹងភាពស៊ីវិល័យយ៉ាងសម្បូរសប្បាយនេះតារាស្រីអភិជនកុងចាន់ស្រីមុំក៏ត្រូវបានមហាជនលន់មាត់សរសើរពីវាសនារបស់អ្នកនាង ដែលសំណាងគ្រប់រឿងដោយមិនត្រឹមតែមានកេរ្តិ៍ឈ្មោះល្បីមានលុយចាយពេញតែទេហើយសម្បីជាជីវិតគូក៏នាងកុងចាន់ស្រីមុំត្រូវបានមហាជនលន់មាត់សរសើរថាមានសំណាងដែរជាស្ដេចថ្មីថ្មីនេះនាងកុងចាន់ស្រីមុំបានចែករំលែកវីដេអូរបស់អ្នកគាំទ្រដែលបានថតនាងកំពុងធ្វើបទសម្ភាសន៍លើឆាកនិងមានស្វាមីរបស់នាងនៅពីក្រោយខ្នងកំពុងតែញញឹមសម្លឹងមើលភរិយាពោពេញដោយសុភមង្គល លើពីនោះអ្នកនាងកុងចាន់ស្រីមុំបានរៀបរាប់ថាបុរសម្នាក់នេះតែងតែញញឹមពីក្រោយភាពជោគជ័យរបស់ខ្ញុំជានិច្ចកឹមសេហាហើយក៏ជាកម្លាំងនិងជាគ្រប់យ៉ាងពីក្រោយភាពជោគជ័យរបស់ខ្ញុំរហូតមកអរគុណแฟนដែលបានផ្តិតយករូបភាពស្នាមញញឹមមួយដែលមានក្តីសុខបំផុតសម្រាប់ខ្ញុំ